បាទជាបឋមសូមគោរពជាសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមជាទីគោរពនិងជាទីស្រឡាញ់ក្នុងព្រះគុណព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងឱកាសពេលនេះគឺជាកម្មវិធីនៃការចូលមកការសិក្សាព្រះបន្ទូលព្រះអង្គបន្តទៀតនៅក្នុងសប្ដាហ៍នេះពុកម៉ែបងប្អូនហើយយើងនឹងធ្វើការសិក្សាបន្តទៀតនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ដោយនៅក្នុងសប្ដាហ៍មុនយើងបានសិក្សារួចមកហើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក6ហើយសប្ដាហ៍នេះយើងនឹងស្វែងយល់ជាមួយគ្នានៅក្នុងបទព្រះគម្ពីរដានីយ៉ែលជំពូក7តើព្រះគម្ពីរដានីយ៉ែលជំពូក7នេះមានអត្ថន័យនិងបានបង្រៀនយើងអ្វីខ្លះសូមពុកម៉ែបងប្អូននឹងចូលរួមក្នុងការសិក្សាជាមួយយើងខ្ញុំនៅពេលនេះហើយសូមអភ័យទោសពុកម៉ែបងប្អូនដែរនៅពេលដែលពុកម៉ែបងប្អូនបានឮសំឡេងរំខានដោយសារតែបន្ទប់របស់យើងបិទជិតហើយនៅតែមានសំឡេងរំខានទៀតហើយសូមអភ័យទោសចំពោះពុកម៉ែបងប្អូនហើយយើងនឹងធ្វើការសិក្សាជាមួយគ្នានៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ដូច្នេះមុនសិក្សាអំពីប្រធានបទនេះសូមពុកម៉ែបងប្អូនបានសូមចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអព្រវដាដែលគង់នៅកោឋានសួគ៌របស់ពំផុតអើយគុណសូមអរព្រគុណព្រះអង្គចំពោះពេលវេលាដ៏មានតម្លៃដែលប្រមាប្រទានពេលវេលាស្រោចកូនទាំងអស់គ្នាបានចូលមកដើម្បីនឹងរៀនព្រះបន្ទូលព្រះអង្គសូមព្រះអង្គគង់នៅជាមួយកូនសូមព្រះអង្គផ្ដល់ប្រាជ្ញាដល់កូនសូមព្រះអង្គជួយកូនបានយល់គ្រប់ទឹកបាត់កម្ពីរបស់ព្រះអង្គព្រះបិតានៃជីវិតរបស់កូនហើយក៏សូមព្រះអង្គជួយឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានយល់អំពីដែលព្រះអង្គកំពុងតែមានបន្ទូលមកទូព្រះបង្គំនៅវេលាថ្ងៃនេះផងដែរកូនសូមអរព្រគុណទ្រង់គុណសថ្វាយគុណកម្មរបស់កូននេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទពុកម៉ែបងប្អូនហើយយើងនឹងធ្វើការស្វែងយល់ជាមួយគ្នានៅក្នុងបន្តព្រះគម្ពីរដានីយ៉ែលជំពូក7ខ្ញុំបានជម្រាបពុកម៉ែបងប្អូនហើយនៅពេលដែលពុកម៉ែបងប្អូនធ្វើការសិក្សាបទតំណាយជាមួយនឹងខ្ញុំសូមពុកម៉ែបងប្អូនបានអាននៅអ្វីដែលខ្ញុំបានជម្រាបដល់ពុកម៉ែបងប្អូនដូច្នេះបើសិនជាពុកម៉ែបងប្អូនមិនបានអានទេខ័យលោកពុកម៉ែបងប្អូនអត់បានយល់អ្វីដែលយើងកំពុងតែរៀនជាមួយគ្នាទេសូមពុកម៉ែបងប្អូនអានមុនខ្ញុំជាប្រចាំមួយជំពូកបាទដូចជាសប្តាហ៍នេះយើងរៀនជំពូក7សូមឲ្យពុកម៉ែបងប្អូនបានអាននៅក្នុងជំពូក7ឲ្យហើយមុនខ្ញុំនៅពេលដែលយើងសិក្សាយើងនឹងនិយាយស្រួលយល់យើងនឹងសម្លឹងមើលទៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ទាំងអស់គ្នាដែលហោរាបានគូសបញ្ជាក់អំពីការកើនឡើងនិងការធ្លាក់ចុះនៃនគរ4ដែលយើងនឹងសម្លឹងទៅមើលហើយនគរទាំងនេះសុទ្ធតែជាការគ្រប់គ្រងរបស់ពិភពលោកដែលយើងមើលនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក4ពុកម៉ែបងប្អូនហើយយើងនឹងឃើញថាកងទ័ពនៃនគរនីមួយៗមានការប្រយុទ្ធគ្នានៅពេញផែនដីហ្នឹងហើយអ្នកដឹកនាំនីមួយៗហ្នឹងគឺបានសម្ញោចអំណាចរបស់គេជាខ្លាំងនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7នេះក្នុងការធ្វើសង្គ្រាមទាំងអស់ហ្នឹងហើយពួកគេកំពុងតែប្រយុទ្ធប្រទាញគ្នាយ៉ាងខ្លាំងបើយើងមើលទៅក្នុងអវ័យដែលនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7បាននិយាយប្រាប់ដល់យើងទាំងអស់គ្នាហើយយើងឃើញថានៅទីនោះចុងបញ្ចប់ព្រះជាម្ចាស់ព្រះអង្គនឹងយាងមកព្រះអង្គធ្វើជាព្រះហើយទ្រង់បំផ្លាញអស់ទាំងនគរនោះឲ្យវិនាសបាត់បង់តែម្ដងឥឡូវកុំឲ្យខាតពេលយូរសូមយើងសម្លឹងមើលទៅក្នុងដានីយ៉ែលជំពូក7ខ1ដល់ខ3ជាមួយគ្នាតើព្រះគម្ពីរបានផ្ដល់អ្វីសម្រាប់យើងទាំងអស់គ្នាព្រះគម្ពីរដានីយ៉ែលជំពូក7ខ1ដល់ខ3បាននិយាយថានៅក្នុងឆ្នាំដំបូងនៃបេលសាសាជាស្ដេចក្រុងបាប៊ីឡូននោះដានីយ៉ែលលោកជុលសពហើយឃើញការជាក់ស្ដែងនៅក្នុងខួរកំពុងដេកលើដំណេករួចក៏កត់សពនោះទុកហើយប្រាប់ដោយសង្ខេបតាមសេចក្តីដែលសំខាន់សំខាន់ដានីយ៉ែលលោកបរិយាយថាខ្ញុំបានឃើញការជាក់ស្ដែងនៅពេលយប់ដូច្នេះខ្យល់ទាំង4នៅលើអាកាសធ្លាក់ចុះមកលើសមុទ្ររួចមានសត្វធំ4ឡើងចេញពីសមុទ្រមកមានសន្តានផ្សេងៗពីគ្នាពុកម៉ែបងប្អូនបានសម្លឹងមើលទាំងអស់គ្នាថាតើពុកម៉ែបងប្អូនបានឃើញអ្វីនៅក្នុងព្រះគម្ពីរដែលបានព្រះគម្ពីរបានពណ៌នាតើពុកម៉ែបងប្អូនបានឃើញថាតើលោកដាដានីយ៉ែលគាត់បានមានអ្វីកើតឡើងតើសុបិននិមិត្តរបស់គាត់នឹងមានអ្វីកើតឡើងហើយគាត់បានឃើញអ្វីហើយតើគាត់បានធ្វើអ្វីនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7នេះចុះពុកម៉ែបងប្អូនយើងនឹងធ្វើការស្វែងយល់ជាមួយគ្នានៅក្នុង3ខនេះតើមានអ្វីកើតឡើងនៅក្នុងនេះយើងឃើញថាព្រះគម្ពីរបានប្រាប់យើងថាលោកដានីយ៉ែលគាត់បានដេកសុបិននិមិត្តហើយគាត់បានឃើញខ្យល់ដ៏ធំមួយហ្នឹងយើងស្វែងយល់ពាក្យកន្លឹះជាមួយគ្នាក្នុងព្រះគម្ពីរព្រះគម្ពីរប្រាប់ពីថាខ្យល់ដ៏ធំមួយហើយគាត់បានឃើញខ្យល់ទាំង4ទិសពីសមុទ្រមកបានឲ្យគាត់ឃើញខ្យល់មួយយ៉ាងធំហើយខ្យល់ឡើងចេញទាំង4មកពីសមុទ្រ
ហើយជាពិសេសគាត់បានឃើញសត្វ4ពុកម៉ែបងប្អូនឃើញសត្វធំធំ4ឡើងចេញពីសមុទ្រមកឥឡូវយើងទាំងអស់គ្នាឃើញថានេះគឺជាអ្វីដែលដានីយ៉ែលបាននិយាយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ខ1ដល់ខ3ឥឡូវយើងមើលឃើញណាយើងត្រូវសម្គាល់ថានៅក្នុងបទទំនាយគឺតែងតែផ្ដល់និមិត្តសញ្ញាផ្សេងៗគ្នាពុកម៉ែបងប្អូនហើយនៅក្នុងព្រះគម្ពីរតែងតែផ្ដល់និមិត្តសញ្ញាផ្សេងៗគ្នាដូចខ្ញុំបានរៀបរាប់នៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក1 2ខាងដើមអញ្ចឹងដែលខ្ញុំឲ្យនិមិត្តសញ្ញាមកចេះតិចដល់ពុកម៉ែបងប្អូនដើម្បីពុកម៉ែបងប្អូនបានចេះសម្គាល់នៅពេលដែលពុកម៉ែបងប្អូនបានអាននៅក្នុងព្រះគម្ពីរអញ្ចឹងសម្គាល់នៅក្នុងព្រះគម្ពីរនេះយើងឃើញថានិមិត្តសញ្ញានីមួយមួយត្រូវបានបញ្ចូលយ៉ាងច្បាស់នៅក្នុងបទព្រះគម្ពីរដោយយើងឃើញថានៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ខ1ដល់ខ3បាននិយាយអំពីខ្យល់បាននិយាយដល់ខ្យល់តើខ្យល់នឹងតំណាងឲ្យអ្វីទៅឥឡូវយើងទាំងអស់គ្នានឹងស្វែងយល់ជាមួយគ្នានៅក្នុងនិមិត្តសញ្ញាដែលដានីយ៉ែលបានឃើញនឹងទី1គាត់ឃើញខ្យល់បាទឃើញខ្យល់ហើយខ្យល់ទាំង4ទិសហើយនឹងសមុទ្រហើយនឹងសត្វធំធំពុកម៉ែបងប្អូននឹងយល់ថាតើអ្វីទៅដែលជានិមិត្តសញ្ញានៅក្នុងនេះអញ្ចឹងយើងឃើញថានៅក្នុងព្រះគម្ពីរប្រើពាក្យថាសត្វតើសត្វនឹងតំណាងអ្វីតើសត្វជាអ្វីតើដានីយ៉ែលឃើញសត្វទាំង4តើសត្វទាំង4គឺជាអ្វីអត្តន័យគឺសំដៅទៅលើអ្វីអញ្ចឹងសត្វតំណាងឲ្យអ្វីយើងមើលទៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ខ17ខ17និងខ23ឯសត្វធំទាំង4នោះគឺស្ដេច4អង្គដែលកើតឡើងនៅផែនដីអញ្ចឹងព្រះគម្ពីរប្រើពាក្យថាសត្វគឺតំណាងឲ្យនគរស្ដេច4អង្គបាទយើងមើលខ23មួយទៀតខ23អ្នកនោះក៏ប្រាប់ថាសត្វទី4គឺជានគរទី4នៅផែនដីអញ្ចឹងព្រះគម្ពីរប្រើពាក្យថាសត្វជាស្ដេចផងជានគរផងអញ្ចឹងពុកម៉ែបងប្អូនស្គាល់និមិត្តសញ្ញានឹងហើយនៅពេលដែលពុកម៉ែបងប្អូនអាននៅក្នុងបទទំនាយពុកម៉ែបងប្អូនមិនច្រឡំបាទកាពិតព្រះគម្ពីរនេះនិយាយពីសត្វគឺសំដៅលើស្ដេចឬក៏សំដៅលើនគរឥឡូវយើងមើលបន្តទៀតតើខ្យល់ខ្យល់នោះតំណាងឲ្យអ្វីតើនិមិត្តសញ្ញាខ្យល់ដែលព្រះគម្ពីរដានីយ៉ែលនិយាយថាខ្យល់នោះវាជាអ្វីទៅនេះពុកម៉ែបងប្អូនសូមបានទៅក្នុងព្រះគម្ពីរយេរេមៀជាមួយខ្ញុំនៅក្នុងព្រះគម្ពីរយេរេមៀជំពូក7ព្រះគម្ពីរយេរេមៀជំពូក7ខសំទុកយេរេមៀជំពូក49សំទុកយេរេមៀជំពូក49ខ36តើខ្យល់តំណាងឲ្យអ្វីយេរេមៀជំពូក49ខ36និង37អញនឹងនាំខ្យល់ទាំង4មកពីទិសទាំង4ទិសធ្លាក់លើស្រុកអេឡាំហើយនឹងកំចាត់កំចាយគេនៅគ្រប់ទាំងទិសទាំង4នោះឥតមាននគរណាមួយដែលពួកបំបោបងរបស់សាសអេឡាំមិនបានទៅដល់នោះឡើយអញនឹងឲ្យពួកសាសអេឡាំស្រយុទ្ធចិត្តនៅមុខខ្មាំងសត្រូវហើយនៅមុខពួកអ្នកដែលរោគជីវិតគេក៏នឹងនាំសេចក្តីអាក្រក់មកលើគេគឺជាសេចក្តីកំហឹងដ៏សាហាវរបស់អញរបស់អញផងនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាអញនឹងចាក់ដាវចាក់ដាវឲ្យដេញតាមក្រោយគេទាល់តែបានបំផ្លាញគេអស់រលីងទៅនេះថាពុកបងប្អូនព្រះគម្ពីរប្រើពាក្យថានិមិត្តរូបពីខ្យល់អញ្ចឹងយោងតាមព្រះគម្ពីរយេរេមៀជំពូក49នេះប្រាប់យើងថាខ្យល់តំណាងឲ្យសង្គ្រាមតំណាងឲ្យការប្រយុទ្ធតំណាងឲ្យការឆ្លោះទាស់តែងគ្នាអញ្ចឹងពុកបងប្អូនយើងសម្គាល់សត្វតំណាងឲ្យនគរឬស្ដេចខ្យល់តំណាងឲ្យជំនួសឬក៏សង្គ្រាមកើតឡើងហើយយើងមើលទៀតទឹកក្នុងព្រះគម្ពីរថាព្រះគម្ពីរប្រើពាក្យថាទឹកសមុទ្រសត្វនឹងឡើងចេញពីសមុទ្រមកអញ្ចឹងសមុទ្រសំដៅលើទឹកតើទឹកជាតំណាងឲ្យអ្វីពូសមុទ្រក៏ជាទឹកទឹកទន្លេទឹកអីក៏ទឹកដែរអញ្ចឹងយើងព្រះគម្ពីរប្រើពាក្យថាសមុទ្រគឺមានន័យថាសំដៅលើទឹកហ្នឹងឯងឡើងចេញពីទឹកមកតើទឹកជាតំណាងអ្វីអញ្ចឹងសូមពុកម៉ែបងប្អូនបើទៅក្នុងព្រះគម្ពីរវិវរណៈជំពូក17វិវរណៈជំពូក17ខ15តើទឹកគឺជាអ្វីទេវតាក៏ប្រាប់ខ្ញុំថាឯទឹកដែលអ្នកបានឃើញជាកន្លែងដែលស្រីសំភឹកអង្គុយនោះគឺជាប្រជាជននិងមនុស្សផងទាំងឡាយគ្រប់សាសគ្រប់ភាសាអញ្ចឹងអត្តន័យទឹកយោងតាមព្រះគម្ពីរវិវរណៈប្រាប់យើងថាគឺតំណាងឲ្យប្រជាជនមនុស្សគ្រប់ភាសាគ្រប់ភាសាដូចជាពុកម៉ែបងប្អូនឃើញហើយនិមិត្តសញ្ញាដែលយើងរៀនព្រះទំនីបទទំនីត្រូវតែយកព្រះគម្ពីរបកស្រាយមិនគួរយកអ្វីដែលជាគំនិតផ្ទាល់ខ្លួនរបស់យើងទៅបកស្រាយក្នុងព្រះគម្ពីរនោះទេត្រូវតែយកព្រះគម្ពីរបកស្រាយព្រះគម្ពីរដូចជាពុកម៉ែបងប្អូនហើយត្រូវយល់ពុកម៉ែបងប្អូនត្រូវយល់ចំណុចកន្លែងហ្នឹងណានៅពេលដែលយើងសិក្សាបទទំនីត្រូវយល់អញ្ចឹងព្រះគម្ពីរប្រាប់ពាក្យថាសត្វតំណាងអ្វីព្រះគម្ពីរបានប្រាប់យើងថាម៉េចសត្វតំណាងឲ្យនគរឬស្ដេចឯខ្យល់តំណាងឲ្យអ្វីព្រះគម្ពីរយេរេមៀប្រាប់យើងថាខ្យល់តំណាងឲ្យសង្គ្រាមតំណាងការប្រយុទ្ធអមិញទឹកតំណាងឲ្យអ្វីទឹកគឺតំណាងឲ្យបាទទឹកតំណាងឲ្យប្រជាជន
នេះហើយគឺជាអ្វីដែលយើងសិក្សាបទតំនីត្រូវទៅយកព្រះគម្ពីរបកស្រាយមិនមែនយកគំនិតខ្លួនឯងទេមានគ្រូមួយចំនួនបកស្រាយព្រះគម្ពីរដោយយកគំនិតរបស់ខ្លួនឯងមកបកស្រាយការយកគំនិតខ្លួនឯងបកស្រាយវាខុសនឹងអ្វីដែលគោលការណ៍នៃព្រះគម្ពីរទេយើងយកព្រះគម្ពីរបកស្រាយព្រះគម្ពីរនិមិត្តសញ្ញានៃមួយនិមួយត្រូវតែយកព្រះគម្ពីរមកបកស្រាយនោះយើងបាននិមិត្តសញ្ញា3ហ្នឹងហើយសត្វគឺតំណាងឲ្យនគរឬក៏ស្ដេចខ្យល់តំណាងឲ្យសង្គ្រាមឬចំនួនទឹកតំណាងឲ្យប្រជាជនតំណាងឲ្យជាតិសាសន៍ផ្សេងៗឥឡូវយើងមើលបន្តទៀតតើមានអ្វីកើតឡើងទៀតសូមបានទៅព្រះគម្ពីរដានីយ៉ែលវិញយើងវិលទៅដានីយ៉ែលវិញនៅក្នុងដានីយ៉ែលជំពូក7វិញយើងនឹងមើលទៅខ4ខ5ខ6និងខ7ឥឡូវយើងមើលទៅក្នុងខ4មុនសត្វទី1ដូចជាសឹងហើយមានស្លាប់ជាស្លាប់បន្ទ្រីខ្ញុំបានគន់មើលដល់រាបដល់ចំអេងស្លាប់វាត្រូវដកចេញហើយវាត្រូវលើកឡើងផុតពីដីក៏ដាក់ឲ្យឈរជើងពីរដូចជាមនុស្សហើយបានឲ្យវាមានចិត្តរបស់មនុស្សផងរួចឃើញសត្វមួយទៀតជាសត្វទី2មានសន្តានជាខ្លាឃ្មុំក៏ឈរចំខែងពំឆ្អឹងជំនី3នៅក្នុងមាត់ខំដោយថ្មិញហើយមានគេប្រាប់ដល់វាថាជោក្រោកឡើងហើយត្របាក់ស៊ីសាច់ឲ្យច្រើនច្រើនទៅក្រោយមកខ្ញុំគន់មើលទៅឃើញសត្វមួយទៀតមានសន្តានជាខ្លារខិនឯនៅលើខ្នងវាមានស្លាប4នៃសត្វហើរក៏មានក្បាល4ដែរហើយមានអំណាចគ្រប់គ្រងប្រគល់ដល់វាលំដាប់នោះក្នុងការជាក់ស្ដែងពេលយប់ខ្ញុំក៏ឃើញសត្វទី4ដែលគួរស្បើមគួរស្ញែងខ្លាចហើយមានកម្លាំងយ៉ាងក្រៃលែងមានធ្មេញដៃធំធំវាត្របាក់លេបលំអិតកំតិចហើយជន់ឈ្លីសំណល់ដល់ជើងសត្វនោះផ្សេងពីអស់ទាំងសត្វដែលមកជាមុននោះក៏មានស្នែង10ចឹងពុកម៉ែបងប្អូនយើងយោងទៅតាមព្រះគម្ពីរដានីយ៉ែលជំពូក7ខ4 5 6 7នេះតើចក្ខុនិមិត្តឬក៏ការនិមិត្តសុបិននិមិត្តរបស់ដានីយ៉ែលតើគាត់បានឃើញសត្វសាហាវ4អ្វីយើងយោងតាមព្រះគម្ពីរនេះអញ្ចឹងយើងដឹងហើយថាសត្វតំណាងឲ្យស្ដេចឬក៏នគរឥឡូវគាត់ឃើញសត្វទាំង4តើសត្វទាំង4ហ្នឹងគឺវាតំណាងឲ្យអ្វីទៀតពុកម៉ែបងប្អូនឥឡូវយើងមើលពីសត្វទាំង4តើគាត់ឃើញសត្វអីគេអញ្ចឹងសត្វទី1ដែលដានីយ៉ែលបានសុបិននិមិត្តឃើញហ្នឹងគឺសត្វទី1ដែលជាសត្វសឹងដែលមានស្លាបដូចជាឥន្ទ្រីបាទស្លាបដូចជាឥន្ទ្រីហើយទី2សត្វទី2នេះគឺជាសត្វខ្លាឃ្មុំដែលដានញ៉ែគាត់សពឃើញហ្នឹងគឺមានសត្វខ្លាឃ្មុំដែលមានដែលឈោចំខែងពំឆ្អឹងជំនី3ក្នុងមាត់ឥឡូវសត្វទី3សត្វទី3ហ្នឹងគឺគាត់បានឃើញសត្វជាសត្វខ្លារខិនតែវាមានក្បាល4និងមានស្លាប4ហើយគាត់ឃើញសត្វទី4មួយទៀតសត្វទី4ជាសត្វព្រះគម្ពីរប្រាប់ថាអត់ដឹងដូចសត្វអីទេគម្ពីរប្រាប់យើងថាគួរស្ញែកគួរស្បើមគួរស្ញែងខ្លាចហើយមានកម្លាំងទៀតហើយវាមានស្នែង10ដូច្នេះនេះគឺជាសត្វ4ប្រភេទដែលដានញ្ញែគាត់បានសុបិននិមិត្តឃើញដែលដានញ្ញែគាត់បានសុបិននិមិត្តឃើញដូច្នេះពុកម៉ែបងប្អូនឯតើពុកម៉ែបងប្អូនតើសត្វទាំងនោះវាគឺជាតំណាងឲ្យអ្វីពុកម៉ែបងប្អូនយើងនឹងស្វែងយល់ជាមួយគ្នាតើសត្វនីមួយនីមួយនោះតំណាងឲ្យអ្វីដែលយើងទាំងអស់គ្នាត្រូវសិក្សាបាទអញ្ចឹងយើងឃើញថាព្រះគម្ពីរប្រើពាក្យនិមិត្តរូប4ដែលយើងទាំងអស់គ្នានឹងពិចារណាក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7អញ្ចឹងសត្វទី1យើងដឹងថាសត្វតំណាងឲ្យនគរឬក៏ស្ដេចឥឡូវសត្វទី1ជាសត្វសឹងដែលមានស្លាប2តើសត្វសឹងដែលមានស្លាប2នោះគឺជាតំណាងឲ្យអ្វីអញ្ចឹងខ្ញុំសូមជម្រាបពុកម៉ែបងប្អូនថាសត្វសឹងដែលជាសត្វទី1នៃនិមិត្តរូបដ៏គួរឲ្យស័ក្តិសមបំផុតនោះគឺសំដៅទៅលើអំណាចនៃចក្រភពបាប៊ីឡូនបាទចក្រភពបាប៊ីឡូនអញ្ចឹងសត្វសឹងដែលមានស្លាប2នោះគឺតំណាងឲ្យអំណាចនៃចក្រភពបាប៊ីឡូនពុកម៉ែបងប្អូនហើយដើម្បីបានជាខ្ញុំហ៊ានថាវាជាអំណាចនៃចក្រភពបាប៊ីឡូនព្រោះពួកហោរានៅក្នុងព្រះគម្ពីរសញ្ញាចាស់បានហៅបាប៊ីឡូនថាជាសឹងនេះគឺជាអ្វីដែលពួកហោរានៅក្នុងព្រះគម្ពីរសញ្ញាចាស់បានហៅថាបាប៊ីឡូនគឺជាសឹងសត្វសឹងដែលមានស្លាបដូចឥន្ទ្រីវាគឺជាតំណាងឲ្យភាពលេចធ្លោពួកបងប្អូនគឺភាពលេចធ្លោមួយនៅលើកាក់ពួកម៉ែបងប្អូនដែលឃើញកាក់រូបកាក់របស់បាប៊ីឡូនហ្នឹងរូបកាក់បាប៊ីឡូនមួយគឺមានកាក់ឬក៏នៅលើជញ្ជាំងពុកម៉ែបងប្អូនពួកគេស្រាវជ្រាវឃើញថារូបកាក់បុរាណនិងរូបលើកំផែងក្រុងបាប៊ីឡូនគឺគេដាក់រូបសញ្ញាសឹងដែលមានស្លាប2នោះឯងជាតំណាងឲ្យអំណាចនៃចក្រភពបាប៊ីឡូនអញ្ចឹងសត្វសឹងនៃគឺតំណាងឲ្យពពួកគឺតំណាងឲ្យស្ដេចឬអស់ទាំងស្ដេចនៃសត្វព្រៃហើយស្លាបដូចជាឥន្ទ្រីគឺតំណាងឲ្យជាស្ដេចឬអស់ទាំងស្ដេចនៃសត្វបក្សីអញ្ចឹងវាប្រព័ន្ធនេះយ៉ាងត្រឹមត្រូវហើយក៏ស្ដីអំពីការគ្រប់គ្រងដ៏មានអធិបុលគឺកម្លាំងខ្លាំងដែលតំណាងឲ្យចក្រភពបាប៊ីឡូននោះឯងដែលចាប់ផ្ដើម
អំណាចបាប៊ីឡូនចាប់ផ្ដើមគ្រប់គ្រងក្នុងឆ្នាំ605មុនគ្រិស្តសករាជហើយបន្តរហូតដល់ឆ្នាំ539មុនគ្រិស្តសករាជនេះក្សត្រទី1គឺតំណាងឲ្យនគរឬស្ដេចគឺសំដៅទៅលើសត្វតោដែលមានស្លាបសត្វសឹងដែលមានស្លាបពីរគឺតំណាងឲ្យចក្រភពបាប៊ីឡូនបាទបាប៊ីឡូនឥឡូវយើងបន្តទៀតក្រោយអំពីអំណាចរបស់បាប៊ីឡូនសត្វទី2ដែលដានញ្ញាសបត្តិនិមិត្តឃើញគឺជាសត្វឡាខ្មុំដែលឈោចំខែងជើងហើយពំឆ្អឹងជំនី3តើវាតំណាងឲ្យអ្វីសត្វគឺតំណាងឲ្យស្ដេចឬនគរដូច្នេះយើងឃើញថាភាពសាហាវខូខៅរបស់ទាហាននៃសាសមេឌីឬពើស៊ីឬក៏យើងហៅថាពែហ្នឹងវាបានបង្ហាញយ៉ាងច្បាស់ថាគឺជាអត្តចរិតរបស់សត្វទី2នោះឯងដែលយើងយោងទៅក្នុងខ5ដែលយើងឃើញហើយនៅក្នុងហ្នឹងគឺនិយាយអំពីសត្វសាហាវទី2ហ្នឹងអញ្ចឹងឆ្អឹងជំនី3តើវាជាតំណាងអ្វីសត្វខ្លាឃ្មុំនោះតំណាងឲ្យចក្រភពមេឌីពើស៊ីឬពែដែលទៅគ្រប់គ្រងក្នុងស្ដេចសិរុសនោះបាទពុកម៉ែបងប្អូនដែលយើងស្គាល់ស្ដេចសិរុសស្ដេចសិរុសស្ដេចដែលនៅក្នុងសម័យអេសធើហ្នឹងបាទគឺជាស្ដេចនៅក្នុងកំឡុងនៃនគរមេឌូពើស៊ីហ្នឹងឯងហើយយើងឃើញថានេះគឺជាអ្វីដែលព្រះគម្ពីរបានបញ្យលយើងបកស្រាយដល់យើងទាំងអស់គ្នាដូច្នេះយើងនឹងបន្តជាមួយគ្នាទៀតតែបន្តជាមួយគ្នាទៀតតើឆ្អឹងជំនីទាំង3នៅក្នុងមាត់របស់ខ្លាឃ្មុំនឹងតំណាងឲ្យអ្វីយើងដឹងថាខ្លាឃ្មុំនឹងគឺតំណាងឲ្យមេឌីពើស៊ីឬក៏ចក្រភពពែហ្នឹងហើយចុះអាឆ្អឹងជំនី3នោះគឺតំណាងឲ្យអ្វីឆ្អឹងជំនី3នោះពុកម៉ែបងប្អូននៅក្នុងមាត់គឺតំណាងឲ្យប្រជាជាតិ3នៃនគរបាប៊ីឡូននៅនៃនគរបាប៊ីឡូនបាទដែលយើងទាំងអស់គ្នាត្រូវតែស្វែងយល់គឺនគរទាំង3នោះគឺមានបាប៊ីឡូនលេឌីនិងអេស៊ីបបាទអញ្ចឹងចក្រភពពែហ្នឹងគឺជាចក្រភពមួយដែលមានជាតិសាសន៍ចម្រុះ3ហើយវាមានអត្តពលយ៉ាងខ្លាំងបាទឆ្អឹងជំនី3គឺតំណាងឲ្យប្រជាជាតិ3នៅក្នុងនោះគឺមានបាប៊ីឡូនលីឌៀនិងអេស៊ីបដែលវាកើតចេញពីអំណាចមេឌីពើស៊ីនេះឯងមេឌីឬពើស៊ីឬពែនេះបានគ្រប់គ្រងនៅមជ្ឈមបូព៌ាតាំងពីឆ្នាំ539ក្រោយការដួលរលំរបស់ចក្រភពបាប៊ីឡូនចក្រភពមេឌីពើស៊ីនេះបានឡើងគ្រប់គ្រងតពីអំណាចបាប៊ីឡូនដែលយើងដឹងថាស្ដេចចុងក្រោយនៃបាប៊ីឡូនគឺស្ដេចបេលសាសាដែលបានប្រមាថដល់ព្រះហើយយកពេងពីក្នុងព្រះវិហារព្រះហើយផឹកស៊ីនៅក្នុងពិធីជប់លៀងឲ្យព្រះបានកាត់ទោសដល់ឲ្យម្រាមដៃទៅសេនោះពុកម៉ែបងប្អូនបានរៀនជាមួយខ្ញុំរួចមកហើយអំពីអត្តន័យនៃក្នុងព្រះគម្ពីរនោះបាននិយាយអំពីរាជវង្សចុងក្រោយនៃនគរបាប៊ីឡូនអញ្ចឹងស្ដេចមីឌីពើស៊ីនេះបានផ្ដួលរលំអាណាចក្របាប៊ីឡូនក្នុងឆ្នាំ539តែអំណាចរបស់ពួកគេមិនអាចគ្រប់គ្រងបានយូរទេគឺរហូតដល់ឆ្នាំ331មុនគ្រិស្តសករាជក៏ត្រូវរលីវិញអញ្ចឹងអំណាចចាប់ផ្ដើមពីឆ្នាំ539ដល់331អញ្ចឹងសរុបឡើងវិញស្ដេចសត្វខ្លាឃ្មុំដែលឈោចំខែងពំចឹងចំនួន3គឺតំណាងឲ្យចក្រភពមេឌីពើស៊ីឬក៏ចក្រភពពែហ្នឹងឯងពុកម៉ែបងប្អូនឥឡូវយើងមើលបន្តសបិននិមិត្តរបស់ដានញ៉ែមិនទាន់ចប់ទេគឺសំដៅទៅលើសត្វទី3ដែលមានជាសត្វខ្លារខិនមានក្បាល4និងស្លាប4តើសត្វនោះតំណាងឲ្យអ្វីតំណាងឲ្យនគរអ្វីឬស្ដេចអ្វីព្រោះសត្វតំណាងឲ្យស្ដេចឬនគរដែលកាពីដានីយ៉ែលឲ្យចម្លើយចឹងអញ្ចឹងសត្វទី3ជាខ្លារខិននោះគឺតំណាងឲ្យភាពដ៏សំរុំបំផុតទៅលើស្ដេចអាឡេសាន់ឌីកងឬក៏អាឡេសាន់ឌីក្រេតហ្នឹងឯងនៃចក្រភពក្រិចស្ដេចនៃចក្រភពក្រិចស្ដេចអាឡេសាន់នេះគឺជាស្ដេចមួយដែលជាស្ដេចមានវ័យក្មេងឆ្លៀសវ័យក្នុងការធ្វើសង្គ្រាមច្បាំងលះហាស់វ័យលះហាស់តែក្នុងអាយុដ៏តិចបំផុតទេអាចគ្រប់គ្រងអាណាចក្រមេឌីពើស៊ីនេះបានដូច្នេះស្ដេចក្រិចនេះបានច្បាំងឈ្នះយ៉ាងលឿនដូចជាខ្លារខិនហោះហើរដូចជាស្លាបបន្ទ្រីយ៉ាងនេះគឺជាតំណាងឲ្យអំណាចរបស់មេឌីសំទោសតំណាងឲ្យអំណាចក្រិចដូចជាពុកម៉ែបងប្អូនអញ្ចឹងសត្វខ្លារខិនដែលមានក្បាល4ស្លាប4នេះគឺតំណាងឲ្យចក្រភពក្រិចហើយដើម្បីបានយើងថាហើយដើម្បីបានជាខ្លារខិននឹងវាមានក្បាល4ពុកម៉ែបងប្អូនដល់ឥឡូវញ៉ែឃើញថាក្បាលមានក្បាល4ដែលនៅពេលដែលអាឡេសាន់ដឺនឹងពុកម៉ែបងប្អូនបានស្លាប់ទៅដោយស្វឹងមានអ្នកប្រវត្តិវិទូថាអាឡេសាន់ដឺស្លាប់ដោយគ្រុនចាញ់ហើយអ្នកខ្លះទៀតគេស្លាប់ដោយអ្វីផ្សេងតែមានការឯកភាពមួយគឺដោយសារតែគាត់ស្វឹងបានន័យថាគាត់ផឹកស្រានឹងវាច្រើនហួសពីកាពះដែលគាត់ផ្ទុកបានដូចនេះគាត់ក៏គន់ក្តៅស្លាប់ទៅគឺស្ដេចអាឡិចសាន់ដឺនឹងបានស្លាប់នៅក្នុងអាយុ33ឆ្នាំ
ហើយឧត្តមសេនីយ៍4បានកើតឡើងក្រោយនៅពេលដែលគាត់ស្លាប់នឹងគឺមានអលោកឧត្តមសេនីយ៍ខានស៊ីងឧត្តមសេនីយ៍លីស៊ីមស៊ូឧត្តមសេនីយ៍ហ្សេលីគុសនិងឧត្តមសេនីយ៍សូតូឡូមីដែលបានបែងចែកចក្រភពនោះជា4ពួកបងប្អូននៅពេលដែលអាឡិចសាន់ដឺស្លាប់ទៅក្បាលម៉ាស៊ីន4នៃអាណាចក្របាអក្រិចត្រូវបានបែងចែកទៅជាបុរីរដ្ឋ4ដែលដឹកនាំដោយកូសម្ព័ន្ធមេដឹកនាំនៃឧត្តមសេនីយ៍4ពួកបងប្អូនហើយអញ្ចឹងទំនាយក្នុងព្រះគម្ពីរពិតជាត្រឹមត្រូវពួកម៉ែបងប្អូនហើយក្រិចបានគ្រប់គ្រងនៅក្នុងឆ្នាំ331ក្រោយពីផ្ដួលរលំអំណាចរបស់មេឌីពើស៊ីឬពែហ្នឹងហើយបានដល់ទីបញ្ចប់នៅគ្រានៅក្នុងឆ្នាំ168មុនគ្រិស្តសករាជនេះគឺជាតួលេខមួយដែលអ្នកប្រវត្តិសាស្ត្រនៃពិភពលោកក៏គេបានឯកភាពអំពីតួលេខហើយព្រះគម្ពីរក៏បានទូទាយឲ្យស្រេចផងដែរឥឡូវយើងមើលមួយទៀតចក្រភពមួយទៀតចុងក្រោយពួកម៉ែបងប្អូនហើយចក្រភពចុងក្រោយដែលស្ដានញ៉ែលក៏បាននិយាយថាជាសត្វមួយដែលគួរស្បើមខ្លាចមែនទែនដែលវាមានស្នែង10តើវាជាតំណាងឲ្យអ្វីបាទតំណាងឲ្យអ្វីទៅដូចជាស្ដេចចុងក្រោយនោះគឺតំណាងឲ្យចក្រភពរ៉ូមពុកម៉ែបងប្អូនស្គាល់ហើយនៅក្នុងសម័យដែលព្រះយេស៊ូវព្រះអង្គបានមកយុនយូរកំណើតចក្រភពរ៉ូមនេះហើយដែលបានឆ្កាងព្រះយេស៊ូវអញ្ចឹងចក្រភពរ៉ូមគឺតំណាងឲ្យស្ដេចទី4ដែលគ្មានឈ្មោះតែគាត់ព្រះគម្ពីរថាជាស្ដេចដែលគួរស្ញែងខ្លាចឆោះពីស្ដេចមុនមុនបានខោស្ដេចមុនមុនអញ្ចឹងតំណាងឲ្យចក្រភពក្រិចចក្រភពរ៉ូមនោះឯងដែលបានគ្រប់គ្រងពិភពលោកដែលវាយបែកអំណាចរបស់ចក្រភពក្រិចនៅឆ្នាំ168មុនគ្រិស្តសករាជដោយកំចាត់ចក្រភពក្រិចនៅឯសមរភូមិមួយគេហៅថាសមរភូមិភិតណាពុកម៉ែបងប្អូនហើយអ្នកប្រវត្តិវិទូគេហៅថាសង្គ្រាមភិតណានោះដែលធ្វើឲ្យចក្រភពរ៉ូមបានឡើងគ្រប់គ្រងតពីចក្រភពក្រិចនៅក្រោមការដឹកនាំរបស់សេសាចក្រភពរ៉ូមដ៏ខ្លាំងក្លាបានគ្រប់គ្រងពីឆ្នាំ168មុនគ្រិស្តសករាជរហូតទៅដល់ឆ្នាំ351នៃគ្រិស្តសករាជអញ្ចឹងពុកម៉ែបងប្អូនគ្រប់តាំងក្រុងតាមមុនព្រះយេស៊ូវ168ឆ្នាំហើយក្រោយព្រះយេស៊ូវ351ឆ្នាំពុកម៉ែបងប្អូនសំគាល់អ្វីដែលបានរៀនជាមួយខ្ញុំហ្នឹងអ្វីដែលខ្ញុំបាននិយាយនេះតើវាមានលក្ខណៈដូចគ្នាទៅនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ដែលនិយាយអំពីលោហៈធាតុឬក៏ធាតុទាំង4នោះដែលមានមាសប្រាក់លង្ហិននិងដែកដែលជាសុបិនរមិតរបស់ស្ដេចនៃប៊ូខេសាក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ដែរទេអញ្ចឹងសត្វទាំង4នៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7គឺមានសត្វសឹងខ្លាឃ្មុំខ្លារខិននិងសត្វសំបើមហ្នឹងគឺវាដូចគ្នានឹងធាតុទាំង4នៅក្នុងដែលតំណាងឲ្យនគរពិភពលោកទាំង4បន្តគ្នាដែលចាប់ផ្ដើមពីបាប៊ីឡូននៅសម័យដានីយ៉ែលហើយឆ្លងកាត់ទៅដល់ចក្រភពមេឌូពើស៊ីក្រិចនិងរ៉ូមដូច្នេះសត្វទាំង4នេះតំណាងឲ្យនគរទាំង4ហើយក៏វាជាតំណាងឲ្យអ្វីដែលស្ដេចនេប៊ូកេសាសិបិននិមិត្តនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ផងដែរយើងប្រហែលជាឆ្ងល់ថាហេតុអ្វីបានព្រះម្ដងប្រើលោហៈបានន័យថាប្រើធាតុ4ផ្សេងគ្នានៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ហើយម្ដងប្រើជាសត្វសាហាវនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ហើយអត្តន័យតែមួយពួកបងប្អូនច្បាស់ជាឆ្ងល់ថាហេតុអ្វីក៏ព្រះឲ្យអញ្ចឹងណោះអញ្ចឹងនៅក្នុងនិមិត្តរូបនៃការដែលព្រះអង្គឲ្យរូបកធាតផ្សេងផ្សេងទាំង4នោះពុកម៉ែបងប្អូនក្នុងដានីយ៉ែលជំពូក2ព្រោះព្រះអង្គបញ្យល់ថាគ្មានធម្មពលគ្មានអ្វីនៅលើផែនដីអាចទ្រាំទ្រនឹងទ្រង់បានទេលោហៈធាតទាំង4នោះនឹងត្រូវផ្លាស់ប្ដូរប៉ុន្តែនគររបស់ព្រះគឺជាថ្មដែលគ្មានដៃមនុស្សដាប់នោះគឺស្ថិតស្ថេរនៅវិញនេះគឺជាអ្វីដែលព្រះចង់ឲ្យ concept ឲ្យទស្សនៈទានដល់យើងទាំងអស់គ្នាហើយក្នុងព្រះគម្ពីរក្នុងព្រះគម្ពីរបាននិយាយអំពីសត្វសាហាវ4នៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ព្រះអង្គបានពពណ៌នេះអំពីចំនួនហើយព្រះអង្គមិនប្រើជាលោហៈទេអត្តន័យតែមួយមែនតែព្រះអង្គមិនប្រើជាលោហៈទេតែព្រះអង្គប្រើជាសាហាវព្រោះព្រះអង្គចង់បញ្ជាក់ថានៅថ្ងៃចុងក្រោយនេះនគរទាំងអស់នឹងមានចំនួនឆ្លោះគ្នាបញ្ហានយោបាយក្រដៅគ្នាគ្រប់គ្រងពិភពលោកអ្វីដែលព្រះអង្គបានមានបន្ទូលនេះគឺជាហេតុការណ៍ដែលត្រូវកើតឡើងបាទពុកម៉ែបងប្អូននេះគឺជាអ្វីដែលព្រះអង្គមានគោលបំណងរបស់ព្រះអង្គឥឡូវយើងមើលបន្តនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7ខ7តើមានអ្វីកើតឡើងដានីយ៉ែលជំពូក7ខ7តើមានអ្វីកើតឡើងដានីយ៉ែលជំពូក7ខ7ថាលំដាប់នោះក្នុងការជាស្ដាយពេលយប់ខ្ញុំក៏ឃើញសត្វទី4ដែលគូស្បើមគូស្ញែងខ្លាចហើយមានកម្លាំងយ៉ាងក្រៃលែងមានធ្មេញដែកធំធំវាត្របាក់លេបលំអិតកំតិចហើយជន់ឈ្លីសំណល់ដល់ជើងសត្វនោះផ្សេងពីអស់ទាំងសត្វដែលមកជាមុននោះក៏មានស្នែង10
ពុកម៉ែបងប្អូនត្រូវសម្គាល់សត្វទី4ដែលតំណាងឲ្យចក្រភពរ៉ូមនោះគឺវាមានអីគេវាមានស្នែងប្រមាណព្រះគម្ពីរប្រាប់ថាវាមានស្នែង10ពុកម៉ែបងប្អូនស្នែង10អញ្ចឹងតើស្នែង10នោះតើវាជាអ្វីទៅនោះព្រះគម្ពីរដានីយ៉ែលជំពូក2ពុកម៉ែបងប្អូនហើយយើងឃើញថាជើងដែករូបសំណាកដែលព្រះបូសាសបិននិមិត្តនោះជើងដែកតំណាងចក្រភពរ៉ូមវាបានបញ្ចប់ត្រឹមរាមជើង10ដែលពពណ៌នាអំពីការបែងចែកអាណាចក្ររ៉ូមពុកម៉ែបងប្អូនដែលបែងចែកអាណាចក្ររ៉ូមអញ្ចឹងនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7សត្វទី4នេះមានស្នែង10ដែរដែលពពណ៌នាអំពីនគររ៉ូមនឹងត្រូវបែងចែកជា10បាទបែងចែកជា10ទីក្រុងរ៉ូមមិនត្រូវបានវាយប្រហារឈ្នះដោយមហាអំណាចទី5នេះពុកម៉ែបងប្អូនគឺវាត្រូវបានបែងចែកដោយគោសម្ព័ន្ធទាំងគោវាបានបែងចែកទៅឲ្យគោសម្ព័ន្ធដោយព្រៃផ្សាយពីខាងជើងដោយដែលអ្វីដែលព្រះអម្ប៊ីបាននិយាយគឺបានបែកជា10ពុកម៉ែបងប្អូននៅក្នុងឆ្នាំ351ក្នុងកំឡុងឆ្នាំ351ដល់ឆ្នាំ476នៃគ្រិស្តសករាជនោះហើយគឺជាកំឡុងពេលនៃការបែកបាក់អាណាចក្ររ៉ូមពុកម៉ែបងប្អូនចាប់ផ្ដើមគោសម្ព័ន្ធផ្សេងៗបំបែករដ្ឋគ្នានឹងអញ្ចឹងបានន័យថាអាណាចក្ររ៉ូមគឺជាអាណាចក្រចុងក្រោយដែលគ្មានអ្នកណាបែកបាក់តែវាបានព្រះគម្ពីរប្រាប់ថាវាបានបែកដោយខ្លួនឯងចំនួន10បានចំនួន10ដែលព្រះគម្ពីរប្រាប់ពីតែស្នែងដូចជាស្នែងកន្លែងហ្នឹងគឺតំណាងឲ្យនគរ10បាននគរ10អញ្ចឹងក្រៅពីរ៉ូមគឺមាននគរ10ទៀតឥឡូវពុកបងប្អូននឹងយើងនឹងស្វែងយល់ជាមួយគ្នាតើព្រះគម្ពីរនឹងប្រព័ន្ធនេះអ្វីទៀតសូមមើលនឹងខ8បាទនឹងខ8ខ្ញុំបានពិចារណាមើលស្នែងទាំងនោះក៏ឃើញមានស្នែងមួយទៀតវាជាស្នែងតូចដុះឡើងនៅជាកណ្ដាលនៅមុខវាស្នែងចាស់3ត្រដកចេញទាំងរឹសហើយឃើញថាស្នែងមួយនោះមានភ្នែកដូចជាភ្នែកនៃមនុស្សក៏មានមាត់កំពុងតែពោលយ៉ាងធំពុកម៉ែបងប្អូននេះគឺជាព្រះគម្ពីរដែលបានពិពណ៌នាអំពីស្នែងតូចតើស្នែងតូចនោះតំណាងឲ្យអ្វីពុកម៉ែបងប្អូនសុកសុកវាមាន10ហើយស្រាប់តែអាតូចដុះមក1អាតូចដុះមក1ហ្នឹងវាដកអស់3អញ្ចឹងវាឡើងសល់ប៉ុន្មានសល់8ទាំងវាអញ្ចឹងបានឯនគរសល់7ហើយបូកវាមួយទៀតអាតូចហ្នឹង8តែព្រះគម្ពីរបានពពណ៌នាអំពីលក្ខណៈរបស់ស្នែងតូចនោះពិសេសមែនទេពុកម៉ែបងប្អូនឃើញទេព្រះគម្ពីរបានពពណ៌នាអំពីលក្ខណៈរបស់នៃស្នែងតូចនោះយ៉ាងពិសេសហ្មងវាឡើងមកមានភ្នែកដូចជាភ្នែកមនុស្សដែលពងកំពុងតែពោលពាក្យយ៉ាងធំបាទនេះគឺជាអ្វីគឺសំដៅលើស្នែងតូចឥឡូវយើងមើលបន្តក្នុងខ8ដដែលតើនឹងផ្ដល់ចម្លើយអ្វីទៀតខ8យើងមើលម្ដងទៀតខ្ញុំបានពិចារណាឃើញស្នែងទាំងនោះក៏ឃើញមានស្នែងមួយទៀតជាស្នែងតូចដុះឡើងនៅជាកណ្ដាលនៅមុខវាស្នែងចាស់3ត្រដកចេញទាំងរឹសហើយឃើញថាស្នែងមួយនោះមានភ្នែកដូចជាភ្នែកនៃមនុស្សក៏មានមាត់កំពុងតែពោលយ៉ាងធំតើស្នែងនោះវាដុះឡើងនៅទីណាពុកម៉ែបងប្អូនយើងសម្លឹងមើលតើស្នែងតូចវាដុះនៅណាយោងតាមព្រះគម្ពីរដានីយ៉ែលជំពូក7ខ8ចម្លើយយើងដែលយើងសម្លឹងមើលដល់គ្នាពុកម៉ែវាបានលេចចេញនៅក្នុងចំណោមស្នែងទាំង10អាស្នែងតូចនេះគឺវាកំពុងតែលេចឡើងចេញពីស្នែងទាំង10នោះឯងចាប់តាំងពីស្នែងតូចបានដុះឡើងក្នុងចំណោមស្នែងទាំង10វាត្រូវតែងើបឡើងវាតំណាងឲ្យស្នែងនេះវាត្រូវតែងើបឡើងនៅឯណាពុកម៉ែបងប្អូនព្រោះចក្រភពរ៉ូមវានៅទ្វីបអឺរ៉ុបអានគរតូចតូចក៏វាបែកនៅក្នុងទ្វីបអឺរ៉ុបដែរអញ្ចឹងតើអាស្នែងតូចនឹងក៏វាត្រូវងើបឡើងចេញពីចក្រភពរ៉ូមវានៅណាដែរបងប្អូនក៏វានៅអឺរ៉ុបដែរហ៎ក៏វានៅអឺរ៉ុបដែរនៅតំបន់ហ្នឹងដែរអញ្ចឹងតើស្នែងតូចនឹងវាកើតឡើងមុនឬក្រោយការបែងចែកចក្រភពរ៉ូមបងប្អូនតើស្នែងតូចនឹងវាកើតឡើងមុនឬក្រោយការបែងចែកអាណាចក្ររ៉ូមយើងសម្លឹងមើលទៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូករ៉ូជំពូកដានីយ៉ែលជំពូក7ខ8នឹងដដែលយើងនិយាយតាមនៅក្នុងខនោះព្រះគម្ពីរប្រាប់ថាបន្ទាប់ពីចក្រភពរ៉ូមទៅនោះនឹងមានការបែងចែកស្នែងតូចនឹងដោះឡើងវាមិនមែនដោះនៅក្នុងដំណើរគ្នានៃចក្រភពរ៉ូមតែវាដោះក្រោយនៅពេលដែលចក្រភពរ៉ូមត្រូវបានដួលរលំប៉ះសិនបើស្នែងតូចបង្កើតឡើងក្នុងចំណោមការបែងចែកស្នែងទាំង10ពុកម៉ែបងប្អូននៃទីក្រុងរ៉ូមវាត្រូវតែកើតឡើងបន្ទាប់ពីរ៉ូមត្រូវបានបែកខ្ញែកឬក៏ពេលខ្លះបន្ទាប់អំពីឆ្នាំ476នៃគ្រិស្តសករាជវាមិនមែនជាការកើតឡើងស្នែងតូចមិនមែនការកើតឡើងមុនចក្រភពរ៉ូមគឺកើតក្រោយឬក៏កំឡុងពេលនៃការកំពុងតែឆ្លុះបែងចែកនៃអាណាចក្រទាំង10ហ្នឹងឯងឥឡូវយើងមើលថាតើនៅក្នុងខ8ហ្នឹងថាតើហោរ៉ាដានីយ៉ែលគាត់បានរៀបរាប់យ៉ាងណាអំពីភ្នែកនៃអំណាចនោះព្រះគម្ពីរប្រាប់ពីថាដូចជាភ្នែកនៃភ្នែកមនុស្សពុកម៉ែបងប្អូនណែដឹងថាតើព្រះគម្ពីរបានពិពណ៌នានឹងឲ្យខ្លឹមសារយ៉ាងណាចំពោះអត្តន័យភ្នែកនៅព្រះគម្ពីរអេពីសូតជំពូក1ខ18ភ្នែកនៅក្នុងព្រះគម្ពីរគឺនិមិត្តរូបតំណាងឲ្យប្រាជ្ញាតំណាងឲ្យការយល់ដឹងអញ្ចឹងភ្នែកនោះគឺតំណាងឲ្យប្រាជ្ញាតំណាងឲ្យការយល់ដឹង
អញ្ចឹងពុកម៉ែបងប្អូនសម្លឹងមើលថាអំណាចនៅលើផែនដីនេះបានកើតឡើងនៅក្នុងកំឡុងពេលសតវត្សទី1ហើយនៃគ្រិស្តសករាជហើយប្រាជ្ញាឬការយល់ដឹងរបស់មនុស្សពោលគឺភ្នែករបស់មនុស្សមិនមែនភ្នែករបស់ព្រះទេព្រះគម្ពីរប្រើពាក្យថាភ្នែកជាភ្នែករបស់មនុស្សអត់បានប្រើពាក្យថាភ្នែកព្រះទេអញ្ចឹងអ្នកខ្លះគេយល់ច្រឡំថាអាស្នែងតូចនឹងភ្នែកនឹងគឺសម្ដៅលើព្រះយេស៊ូវនោះឯងឬក៏សម្ដៅលើក្រុមជំនុំពុកម៉ែបងប្អូនមិនមែនទេពីព្រោះអាចដើម្បីបានខ្ញុំថាមិនមែនព្រោះព្រះគម្ពីរប្រើពាក្យថាភ្នែកជាភ្នែករបស់មនុស្សមិនមែនភ្នែករបស់ព្រះដូច្នេះបើសិនជាភ្នែករបស់មនុស្សវាមិនមែនជាលក្ខណៈនោះមកពីព្រះទេបានមិនមែនមកពីព្រះទេអញ្ចឹងយើងទាំងអស់គ្នានឹងស្វែងយល់ជាមួយគ្នាពុកម៉ែបងប្អូនតើព្រះគម្ពីរនឹងប្រើពាក្យយ៉ាងណាសំបានទៅដាក់នៅចំពោះ7ខ24សំបានទៅខ24ឯស្នែងទាំង10នោះគឺនឹងមានស្ដេច10អង្គកើតឡើងពីនគរនោះហើយក្រោយមកនឹងមានស្ដេចនឹងមានមួយទៀតកើតឡើងដែលនៅផ្លៃពីស្ដេចមុនៗក៏នឹងទម្លាក់ស្ដេច3អង្គចុះនេះគឺជាចម្លើយដែលឆ្លើយចំពោះស្នែង10ដុះសុកសុកមានមួយអាតូចដុះឡើងដកអា3ចេញបាទតែតំណាងឲ្យវិញអញ្ចឹងព្រះគម្ពីរឲ្យចម្លើយថាឯស្នែងទាំង10នោះគឺស្ដេច10អង្គអញ្ចឹងអាស្នែងតំណាងឲ្យស្ដេច10អង្គដែលកើតឡើងពីនគរនោះគឺកើតឡើងចេញអំពីស្ដេចសត្វសាហាវទី4បាទហើយពុកម៉ែបងប្អូនយើងនឹងមើលទៀតថាហើយនៅមានស្នែងតូចដុះឡើងនោះគឺតំណាងឲ្យស្ដេចមួយទៀតដែលព្រះគម្ពីរប្រើពាក្យថាវាប្លែកពីស្ដេចមុនក៏ទម្លាក់ស្ដេច3អង្គអញ្ចឹងអាស្ដេចក្រោយដុះមកទម្លាក់គេ3បាទទម្លាក់គេ3អញ្ចឹងពុកម៉ែបងប្អូនយើងដានញ៉ែក៏ប្រៀបធៀបស្នែងទាំង10នោះយ៉ាងដូចម្ដេចពុកម៉ែបងប្អូនបានន័យថាស្នែងទាំង10នោះវាខុសពីស្នែងអាតូចខុសគេនោះវាមិនដូចគ្នាទេអញ្ចឹងការបែងចែកទីក្រុងរ៉ូមពុកម៉ែបងប្អូនការបែងចែកទីក្រុងរ៉ូមគឺជាការកើតឡើងនៃមហាអំណាចឬក៏នយោបាយភាគច្រើនហើយអំណាចថ្មីនេះគឺខុសគ្នាដូច្នេះវាមិនត្រូវមិនជាអំណាចខាងនយោបាយទេវាត្រូវជាអំណាចខាងសាសនាចាអាស្នែងតូចហ្នឹងមើលទៅវាដូចមិនមែនសំណាយខាងនយោបាយទេព្រោះយោងតាមការពិពណ៌នាការបកស្រាយនៅក្នុងព្រះគម្ពីរលក្ខណៈរបស់វាដូចជាមិនខាងនយោបាយដោយសារតែវាឡើងមកវាប្លែកវាខុសពីគេមានភ្នែកមានអីចឹងទៅវាទម្លាក់គេចោលចឹងទៅវាមិនមែនដូចជាអំណាចនយោបាយតែវាដូចជាអំណាចនៃខាងសាសនាវិញបានខាងសាសនាវិញអញ្ចឹងតើមានអ្វីកើតឡើងពុកម៉ែបងប្អូនហើយតើយើងមើលខ25មួយទៀតស្ដេចនោះនឹងពោលពាក្យទាស់នឹងព្រះដ៏ខ្ពស់បំផុតហើយនឹងធ្វើទុកបៀតបៀនដល់ពួកបរិសុទ្ធនៃព្រះដ៏ខ្ពស់បំផុតដែរព្រមទាំងគិតបំផ្លាស់ពេលកំណត់នឹងច្បាប់ផងហើយគេនឹងត្រូវប្រគល់ទៅក្នុងកណ្ដាប់ដៃនៃស្ដេចនោះនៅមួយខួបពីរខួបហើយកន្លះខួបអេពុកម៉ែបងប្អូនសម្លឹងមើលក្នុងខ25តើដានញ៉ែបានពន្យល់នេះអំពីលក្ខណៈអ្វីខ្លះនៃអំណាចនោះពុកម៉ែបងប្អូននៃអំណាចនៃស្នែងតូចនោះព្រះគម្ពីរប្រើពាក្យថាវាពោលពាក្យប្រមាថអាវាពោលពាក្យទាស់នឹងព្រះដ៏ខ្ពស់បំផុតពុកម៉ែបងប្អូនមើលការប្រើពាក្យកន្លែងនឹងឲ្យមែនទែនទាំងអស់គ្នាព្រោះព្រះគម្ពីរដានញ៉ែជំពូក7នេះសំខាន់មែនទែនវាបានពោលពាក្យម៉េចពោលពាក្យទាស់នឹងព្រះដ៏ខ្ពស់បំផុតហើយចំណុចមួយទៀតវានឹងគិតបំផ្លាស់ពេលវេលានឹងច្បាប់របស់ព្រះផងវាពោលពាក្យទាស់ព្រះហើយវាគិតចង់ផ្លាស់ប្ដូរច្បាប់នឹងពេលវេលារបស់ព្រះផងដូច្នេះពុកម៉ែបងប្អូនហើយតើជាអ្វីខ្ញុំសូមជម្រាបពុកម៉ែបងប្អូនថាអំណាចមួយនេះស្នែងតូចនេះគឺតំណាងឲ្យព្រះវិហាររ៉ូម៉ាំងកាតូលិកនោះឯងដែលព្រះវិហាររ៉ូម៉ាំងកាតូលិកនៅមុនពេលដែលព្រះវិហាររ៉ូម៉ាំងកាតូលិកមានសិទ្ធិអំណាចពេញទីចេញពីស្ដេចជាស្ទីនីនពុកម៉ែបងប្អូនគឺស្ដេចនោះបានបំផ្លាញនគរ3បាទនគរ3ដូច្នេះដែលពុកម៉ែបងប្អូនឃើញថាស្ដេច10អង្គត្រូវបានកើតឡើងចេញពីអំណាចរ៉ូមនោះគឺមានបារាំងអាល្លឺម៉ង់អង់គ្លេសស្វីសអ៊ីស្ប៉ាញព័រទុយហ្គាល់និងអ៊ីតាលី3ប្រទេសទៀតជាប្រទេសដែលត្រូវដកចេញដែលព្រះគម្ពីរប្រើពាក្យស្នែងនោះត្រូវដកចេញមានន័យថាប្រទេស3ត្រូវរលីងបច្ចុប្បន្នអត់មានប្រទេសពុកម៉ែបងប្អូនមានហឺរលីអូស្ត្រូហ្គោវែលដាលអញ្ចឹងហឺរលីអូស្ត្រូហ្គោវែលដាលនេះគឺជាប្រទេសដែលត្រូវបានស្ដេចនោះរំលាយចោល3នៅពេលដែលរំលាយស្ដេចរំលាយនគរប្រទេស3នោះចោលហើយស្ដេចអាស្ទីនៀនបានផ្ដល់សិទ្ធិអំណាចឲ្យព្រះវិហារកាតូលិកក្នុងឆ្នាំ538គឺជាឆ្នាំដែលឲ្យព្រះវិហារកាតូលិកមានសិទ្ធិអំណាចខាងគ្រប់គ្រងទាំងនយោបាយនិងសាសនាទាំងអស់នៅក្នុងចក្រភពរ៉ូមតែពុកបងប្អូនយល់ទេស្នែងតូចនោះគឺតំណាងឲ្យចក្រភពបាទតំណាងសំទោសស្នែងតូចនោះតំណាងឲ្យអំណាចរបស់កាតូលិកព្រះវិហារកាតូលិក
ដែលចាប់ផ្ដើមក្នុងឆ្នាំ538ហើយស្នែងទាំង10នោះគឺតំណាងឲ្យនគរ10មានបារាំងអាល្លឺម៉ង់អង់គ្លេសស្វីសអ៊ីស្ប៉ាញព័រទុយហ្គាល់អ៊ីតាលី3ប្រទេសទៀតអូស្ត្រូកូសហឺរលីនិងវែលដាលគឺជាប្រទេសដែលត្រូវបានរលាយដែលព្រះគម្ពីរប្រាប់ថាស្នែង3ទៅដកឥឡូវអត់មានប្រទេសទេដកបាត់ហើយបាត់ដូចចម្ប៉ាអញ្ចឹងអញ្ចឹងពួកឯងផងយល់ហើយ7ប្រទេសនៅហើយបូកស្នែងតូចគឺសំដៅទៅលើព្រះវិហារកាតូលិកដែរព្រះគម្ពីរកាតូលិកហេតុអ្វីបានខ្ញុំសំដៅលើព្រះវិហារកាតូលិកពួកឯងបងព្រះគម្ពីរប្រាប់ពាក្យថាវាបានប្រមាថដល់ព្រះតើព្រះវិហារកាតូលិកបានប្រមាថអ្វីដល់ព្រះពួកម៉ែបងប្អូនដឹងទេនៅពីក្រោយខ្នងនៃព្រះវិហារកាតូលិកព្រះវិហារកាតូលិកគឺជាព្រះវិហារមួយដែលគេថាខ្លួនគេមានអំណាចមកពីព្រះគេមានសិទ្ធិខ្លះអាចអត់ទោសបាបមនុស្សបានសម្ដេចបាបមានសិទ្ធិអត់ទោសបាបមនុស្សបានឋានៈត្រឹមស្ដេចថើបបានត្រឹមតែបាបជើងរបស់សម្ដេចបាបពេលនៅក្នុងសម័យនោះពួកម៉ែបងប្អូនហើយអញ្ចឹងគឺនេះគឺជាអ្វីដែលព្រះគម្ពីរបានពិពណ៌នាបានពិពណ៌នាអំពីអំណាចនៃស្ដេចនោះពួកម៉ែបងប្អូនពិចារណាទាំងអស់គ្នាអញ្ចឹងហើយព្រះគម្ពីរប្រាប់ថាវាមានបំណងចង់ផ្លាស់ប្ដូរពេលវេលានឹងច្បាប់របស់ព្រះព្រះទៀតតើកាតូលិកបានចង់ផ្លាស់ប្ដូរច្បាប់នឹងពេលវេលារបស់ព្រះអង្គដែរឬអីពុកម៉ែបងប្អូនត្រូវយល់ព្រះវិហារកាតូលិកនេះហើយដែលបានផ្លាស់ប្ដូរច្បាប់ពុកម៉ែបងប្អូនសម្លឹងមើលព្រះវិហារកាតូលិកការធ្វើពិធីបុណ្យអភិបូជាការធ្វើពិធីផ្សេងផ្សេងការអធិដ្ឋានដល់ឆ្លងកាត់សង្ឃការធ្វើពិធីដែលផ្ទុយនឹងព្រះគម្ពីរពួកកាតូលិកបានផ្លាស់ប្ដូរទាំងអស់ដែលព្រះគម្ពីរថាផ្លាស់ប្ដូរច្បាប់របស់ព្រះហើយព្រះគម្ពីរបានពិពណ៌នាមួយទៀតថាវាបានផ្លាស់ប្ដូរពេលកំណត់របស់ព្រះផងអ្វីទៅជាពេលកំណត់ពុកម៉ែបងប្អូនបើបងពេលកំណត់តើអ្វីជាពេលកំណត់ពេលកំណត់នោះសំដៅទៅលើថ្ងៃបរិសុទ្ធរបស់ព្រះព្រះវិហារកាតូលិកជាអ្នកដែលបានផ្លាស់ប្ដូរថ្ងៃបរិសុទ្ធរបស់ព្រះពីថ្ងៃទី7នៃសប្ដាហ៍ទៅថ្ងៃទី1នៃសប្ដាហ៍ពីថ្ងៃសបាទៅថ្ងៃអាទិត្យនេះហើយគឺជាព្រះគម្ពីរបានពណ៌នាថាវាបានប្រមាថដល់ព្រះហើយវាបានផ្លាស់ប្ដូរច្បាប់នឹងពេលវេលាព្រះផងប្រមាថព្រះវាថាខ្លួនវាអត់ទោសបាបនោះបានព្រះវិហារកាតូលិកហើយផ្លាស់ប្ដូរច្បាប់របស់ព្រះវាកែប្រែច្បាប់របស់ព្រះជាច្រើនដែលព្រះមិនបានអនុញ្ញាតពុកម៉ែបងប្អូនមើលរាល់ថ្ងៃទៅកាតូលិកធ្វើអីខ្លះហើយមួយទៀតគឺផ្លាស់ប្ដូរពេលកំណត់របស់ព្រះគឺថ្ងៃបរិសុទ្ធរបស់ព្រះពុកម៉ែបងប្អូនទៅស្គាល់អំពីចរិតលក្ខណៈរបស់ពួកគេហើយពុកម៉ែបងប្អូនត្រូវតែមើលប្រវត្តិសាស្ត្រព្រះវិហារកាតូលិកហើយដែលជាអ្នកដែលផ្លាស់ប្ដូរថ្ងៃសបាទរបស់ព្រះពីថ្ងៃទី7សប្ដាហ៍ទៅថ្ងៃអាទិត្យថ្ងៃទី1សប្ដាហ៍នេះហើយគឺជាហេតុផលដែលពុកម៉ែបងប្អូនទៅយល់យើងស្នែងតូចគឺតំណាងឲ្យព្រះវិហារកាតូលិកនោះឯងចឹងពុកម៉ែបងប្អូនពិចារណាទាំងអស់គ្នានៅក្នុងព្រះគម្ពីរកិច្ចការញំពូក20ខ28ដល់31លោកសាវកពលបានពមៀនបានឲ្យតម្រុយហើយស្រាច់ហើយពុកម៉ែបងប្អូនហើយក៏បានពមៀនថាគេនឹងបំផ្លាញព្រះវិហាររបស់ព្រះគេនឹងបង្ខូចព្រះនាមរបស់ព្រះហើយក្នុងទេសាឡូនីកខ្សែទី2ជំពូក2ខ3ខ4សាវកពលក៏បានពិពណ៌នាអំពីការបោះបង់ចោលព្រះផងដែរទៅលើកដំកើងមនុស្សខ្ពស់ជាងព្រះព្រះវិហារកាតូលិកនោះឯងដែលត្រូវបានមនុស្សលើកដំកើងខ្ពស់ជាងព្រះគេឲ្យតម្លៃទៅលើសម្ដេចបាបនឹងខ្លាំងជាងព្រះទៀតពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូននឹងសម្លឹងទៅមើលថាតើនឹងមានអ្វីកើតឡើងចំពោះពួកគេព្រះគម្ពីរបានប្រកាសថាសេចក្តីពិតនៅតែជាសេចក្តីពិតហើយព្រះទ្រង់នឹងបំផ្លាញពួកគេចោលនៅក្នុងព្រះគម្ពីរដានីយ៉ែលបានប្រាប់យើងយ៉ាងច្បាស់អំពីអំណាចរបស់ស្ដេចនោះស្នែងតូចនោះគឺគ្រប់គ្រងបានមួយខួបពីរខួបហើយកន្លះខួបផងពុកម៉ែបងប្អូនតើអ្វីទៅជាតួលេខអញ្ចឹងព្រះយើងនិយាយថាអាស្នែងតូចតំណាងឲ្យព្រះវិហាររ៉ូមព្រះវិហាររ៉ូម៉ាំងកាតូលិកតែព្រះគម្ពីរប្រាប់ថាព្រះវិហាររ៉ូម៉ាំងកាតូលិកនឹងឬក៏ព្រះស្នែងតូចគ្រប់គ្រងរយៈពេលមួយខួបពីរខួបហើយកន្លះខួបសរុបទៅប្រហែល3ឆ្នាំកន្លះអញ្ចឹងតើព្រះគម្ពីរនឹងបានពិពណ៌នាយ៉ាងណាអំពីតួលេខពុកម៉ែបងប្អូនអាចមើលតួលេខនឹងបានផងដែរនៅក្នុងព្រះគម្ពីរវិវរណៈជាមួយគ្នាសូមពុកម៉ែបងប្អូនបើកទៅវិវរណៈជំពូក12ខ14វិវរណៈជំពូក12ខ14បាទខ14វិវរណៈជំពូក12ខ14តែព្រះទ្រង់ប្រទានឲ្យស្ត្រីនោះមានស្លាប់ពីដូចជាស្លាប់នៃសត្វអន្ទ្រីដើម្បីឲ្យនាងបានហើទៅនៅកន្លែងរបស់នាងនៅទីហោះឋានជាកន្លែងដែលទ្រង់ចិញ្ចឹមនាងអស់មួយខួបពីរខួបហើយកន្លះខួបផងឲ្យឃ្លាតពីមុខសត្វពស់នោះចេញនេះគឺជាអ្វីដែលព្រះគម្ពីរឲ្យនិមិត្តសញ្ញាឲ្យនៃដូចគ្នាមួយខួបពីរខួបហើយកន្លះខួបហើយយើងមើលក្នុងព្រះគម្ពីរដានញ្ញាញំពូអសំតោវិវណ្ណញំពូ12ខ6តើព្រះគម្ពីរអនុញ្ញាតអ្វីរួចស្ត្រីនោះក៏រត់ទៅឯទីរហោឋាននៅទីនោះព្រះទ្រង់រៀបកន្លែងឲ្យនាងដើម្បីនឹងចិញ្ចឹមនាងនៅទីនោះអស់រវាង1260ថ្ងៃពុកម៉ែបងប្អូននៅពេលដែលពុកម៉ែបងប្អូនឃើញតួលេខមួយខួបពីរខួបហើយកន្លះខួប
1260 ថ្ងៃ42ខែនៅក្នុងព្រះគម្ពីរវិវរណៈពុកម៉ែបងប្អូនកុំផ្លែចិត្តកុំផ្លែចិត្តវាគឺជាតួលេខនៃឆ្នាំនៃការគ្រប់គ្រងអំណាចរបស់ស្នែងតូចនោះដឹងហើយថាស្នែងតូចគឺជាព្រះវិហារកាតូលិកនោះឯងបាទព្រះវិហារកាតូលិកឯងដែលគ្រប់គ្រងបានរយៈពេល3ឆ្នាំកន្លះតែពុកម៉ែបងប្អូនមិនក៏តិចមិនក៏គ្រប់គ្រង3ឆ្នាំកន្លះការពិតពុកម៉ែបងប្អូនត្រូវយល់អំពីទំនាយក្នុងការសិក្សាទំនាយពុកម៉ែបងប្អូនហើយគឺទំនាយគឺបានពីពណ៌នាយ៉ាងម៉េចមួយខួបមានន័យថាប្រហែលថ្ងៃពុកម៉ែបងប្អូនមួយខួបមានន័យថាមួយឆ្នាំមួយឆ្នាំនៅក្នុងតាមឆ្នាំនៃបទទំនាយគឺគេអត់ប្រើឆ្នាំប្រគ្រប់ទេពុកម៉ែបងប្អូនថ្ងៃប្រគ្រប់ទេយើងជាធម្មតាក្នុងមួយឆ្នាំមាន365ថ្ងៃតែនៅក្នុងសម័យនៃព្រះគម្ពីរគឺគេអត់បូកថ្ងៃប្រគ្រប់ទេអញ្ចឹងក្នុងមួយឆ្នាំមាន360ថ្ងៃគេអត់បូកនឹងថ្ងៃប្រគ្រប់ដូច្នេះមួយឆ្នាំមានមួយខួបស្មើនឹង360ថ្ងៃពីរខួបស្មើ2ឆ្នាំ2ឆ្នាំស្មើនឹង720ថ្ងៃហើយកន្លះខួបមានតែកន្លះឆ្នាំស្មើនឹង168ថ្ងៃពុកម៉ែបងប្អូនគុំមើល3ឆ្នាំកន្លះស្មើនឹង42ខែពុកម៉ែបុកយោ3ឆ្នាំកន្លះចៃទៅឃើញ42ខែដូចព្រះគម្ពីរវិវរណៈនិយាយ42ខែគុណនឹងថ្ងៃឃើញ1260ថ្ងៃអញ្ចឹងទូលេខ1260ថ្ងៃ42ខែ3ឆ្នាំកន្លះមួយខួប2ខួបឲ្យកន្លះខួបនោះគឺជាលេខតែ1ទេពុកម៉ែបងប្អូនលេខតែ1អញ្ចឹងវាស្មើនឹង1260ថ្ងៃនៃបទតនីយអញ្ចឹងតើក្នុងព្រះគម្ពីរកាលណានិយាយថ្ងៃមានន័យយ៉ាងណាពុកម៉ែបងប្អូនពុកម៉ែបងប្អូននៅក្នុងបទតនីយនៃព្រះគម្ពីរមួយថ្ងៃគឺស្មើមួយឆ្នាំនៅពេលដែលពុកម៉ែអូនរៀនអំពីបទតនីយទៅយល់កាលណានិយាយព្រះគម្ពីរនិយាយមួយថ្ងៃគឺមានន័យថាមួយឆ្នាំដល់យើងយោងក្នុងព្រះគម្ពីរជនគណនីជំពូក14ខ34និងអេសេគៀលជំពូក4ខ6ដែលបានបញ្យល់ប្រាប់យើងអំពីមួយថ្ងៃស្មើនឹងមួយឆ្នាំអញ្ចឹងនៅពេលដែលសិក្សាបទតនីយមួយថ្ងៃស្មើនឹងមួយឆ្នាំអញ្ចឹងស្នែងតូចហ្នឹងគឺសំដៅលើព្រះវិហារកាតូលិកហ្នឹងគឺគ្រប់គ្រងបានណាស់3ឆ្នាំកន្លះ3ខួបកន្លះស្មើនឹងបានថ្ងៃពុកម៉ែបងប្អូនស្មើនឹង1260ថ្ងៃវាស្មើនឹង42ខែអញ្ចឹង1260ថ្ងៃវាស្មើនឹងនៃបទតនីយមានន័យថាម៉េច1260ឆ្នាំជាឆ្នាំមួយនៃយុគស្មៅសង្ហាតែសម័យយុគដ៏ខ្មៅងឹតមួយដែលព្រះវិហាររំមាំងកាតូលិកកំពុងតែមានអំណាចយ៉ាងពុះកញ្ជ្រោលពុកម៉ែបងប្អូនដឹងហើយពុកម៉ែបងប្អូនហើយអញ្ចឹងចៅចាប់ផ្ដើមមួយឆ្នាំណាតើអំណាចកាតូលិកចាប់ផ្ដើមឆ្នាំណាដែលយើងថាស្នែងតូចចាប់ផ្ដើមនោះគឺចាប់ផ្ដើមការដែលទទួលស្គាល់ពេញទីក្នុងឆ្នាំ538នៃគ្រិស្តសករាជចឹងចាប់ផ្ដើមពីឆ្នាំ538គឺជាឆាចាប់ផ្ដើមទូលេខ1260ឆ្នាំ1260ថ្ងៃនៃបទតនីយ3ខួបកន្លះនោះហើយអញ្ចឹងចាប់ពីឆ្នាំ538នៃគ្រិស្តសករាជហើយមកបញ្ចប់នៅក្នុងឆ្នាំ1700បាទ1798នេះគឺជាឆ្នាំដែលបញ្ចប់អំណាចរបស់ពួកកាតូលិកពួកម៉ាកូដកមើល538ដកឆ្នាំ1798តើឃើញតួលេខនឹងប្រមាណ1260ឆ្នាំគត់អញ្ចឹងពួកម៉ែបងប្អូនពិចារណាត្រង់ទាំងអស់គ្នាតើអំណាចកាតូលិកនឹងគឺគ្រប់គ្រងបានតែ1260ឆ្នាំនឹងឬអីពួកម៉ែបងប្អូនពិចារណាហេតុអ្វីក៏មិនក៏ត្រូវបញ្ចប់ឆ្នាំ1760នេះតើព្រះគម្ពីរទីមកក៏ច្បាស់ម្ល៉េះពួកម៉ែបងប្អូនដឹងមានអ្វីកើតឡើងទេនៅក្នុងឆ្នាំ1798ស្ដេចណាប៉ូឡេអុងបានបញ្ជាលោកមេទ័ពបែលឈើទៅកាន់ចក្រភពរ៉ូមដើម្បីទៅរំលាយអំណាចចក្រស្ដេចបាបពីព្រោះស្ដេចបាបរារាំងណាប៉ូឡេអុងមិនអោយណាប៉ូឡេអុងនេះក្លាំងធ្វើជាអធិរាជពីព្រោះស្ដេចបាបគេមានអំណាចយ៉ាងខ្លាំងនៅក្នុងពេលនោះអញ្ចឹងហើយណាប៉ូឡេអុងគិតថាបើសិនជាទុកបាបទៀតស្ដេចណាប៉ូឡេអុងមិនបានឡើងសោយរាជ្យអីចេះត្រូវតែសង្គមតិចអំណាចបាបចោលវាគឺជាការកាត់ឡើងតាមរយៈបទតនីយរបស់ព្រះពុកម៉ែបងប្អូនដូច្នេះហើយពុកម៉ែបងប្អូនដឹងឯងនៅក្នុងកំឡុងពេល1260ឆ្នាំនោះដាក់ប្រើពួកកាតូលិកបានធ្វើអំពើអាក្រក់អីកើតខ្លះសម្លាប់ពួកគ្រីស្ទបរិស័ទដែលព្រះគម្ពីរថាស្នែងតូចធ្វើទុកបៀតបៀនពួកបរិស័ទនេះណាមានគម្ពីរសម្លាប់ចោលគុកសុខបារាំងនៅមានទេពុកម៉ែបងប្អូនប្រវត្តិសាស្ត្រនៅនិយាយមានទេនៅមានទេបាទនៅមានទេអ្នកណាដែលមិនធំផ្្វាយបង្គំថ្ងៃអាទិត្យតាមពួកគេដែលពួកគេគោរពលើព្រះអាទិត្យព្រះរបស់រ៉ូមនោះគឺត្រូវសម្លាប់ចោលជាង50លាននាក់នៃពួកបរិសុទ្ធដែលត្រូវបានព្រះវិហារកាតូលិកសម្លាប់ចោលពុកម៉ែបងប្អូនលោកចនហាសក៏ត្រូវបានគេដុតនៅកណ្ដាលចំណោមពុកម៉ែបងប្អូនបើកទៅក្នុង Facebook ទៅពុកម៉ែបងប្អូនបើកទៅក្នុង YouTube ទៅលោកចនហាសត្រូវបានព្រះវិហារកាតូលិកត្រូវបានសម្លាប់គុកសុខបរាំងទៅមើលទៅការធ្វើទរណកម្មពួកដែលមិនព្រមផ្លាស់ប្ដូរគំនិតតាមពួកកាតូលិកនឹងនេះហើយគឺជាព្រះគម្ពីរដែលបាននិយាយថាគេនឹងធ្វើទុកបៀតបៀនដល់ពួកបរិសុទ្ធក្នុងរវាងមួយខួប2ខួបហើយកន្លះខួបស្មើ1260ថ្ងៃស្មើ42ខែ
អត្តន័យ1260ថ្ងៃគឺស្មើនឹង1260ឆ្នាំចាប់ផ្ដើមនៅឆ្នាំ533ហើយបញ្ចប់នៅឆ្នាំ1798តាសួរថាចុះឥឡូវមិនក៏មានបាបទៀតមិនលោកគ្រូឯងនិយាយអញ្ចឹងខុសហើយមិនក៏ឥឡូវមានបាបទៀតពុកបងប្អូននៅក្នុងព្រះគម្ពីរវិបូរណៈបានពិពណ៌នាថាអំណាចរបស់សត្វសាហាវនោះត្រូវរបួសដល់ស្លាប់តែមិនស្លាប់ទេនោះវាបានជាសះស្បើយឡើងវិញព្រះគម្ពីរប្រាប់ពីថាសត្វនោះបានត្រូវរបួសដល់ស្លាប់តែមិនស្លាប់ទេនោះផែនដីក៏ចានឹងវាអញ្ចឹងពុកបងប្អូនមានន័យថាម៉េចណាប៉ូឡុងក៏មិនតិចអំណាចបាបបាបអត់មានលើផែនដីនេះពេលនោះហើយដែលចាប់ផ្ដើមមានចលនាប្រូតេស្តង់កើតឡើងអូអំណាចកាតូលិកគ្រប់គ្រងហើយយ៉ាងមានសិទ្ធិកើតការប្រឆាំងពួកកាតូលិកបាទកើតការប្រឆាំងពួកកាតូលិកដូច្នេះហើយបានយើងហៅថាពួកប្រូតេស្តង់ដោយសារតែអស់បាបហើយអញ្ចឹងណាប៉ូឡុងធ្វើឲ្យយើងអ្នកមានសេរីភាពតែអ្វីដែលព្រះគម្ពីរនិយាយថាវាត្រូវរបួសស្លាប់តែវាជាសះស្បើយឡើងវិញគឺនៅឆ្នាំ1927ការចុះសិទ្ធិសញ្ញាថ្មីមួយគឺបង្កើតបាបឡើងវិញបង្កើតបូរីវ៉ាទីកង់ជាបូរីឯករាជ្យនៅទីក្រុងរ៉ូមនៅអ៊ីតាលីគឺឲ្យមានសម្ដេចបាបឡើងវិញអញ្ចឹងបាបទៅតែមានឡើងវិញក្នុងឆ្នាំ1927ទេដោយព្រះគម្ពីរបាននិយាយយ៉ាងវាត្រូវបួសឲ្យស្លាប់តែវាបានរស់ឡើងវិញក្នុងព្រះគម្ពីរវិវរណៈជំពូក13អញ្ចឹងពុកម៉ែឃើញឃើញនេះគឺជាអ្វីដែលនៅពីក្រោយខ្នងអ្វីដែលជាការពិតនៅក្នុងព្រះគម្ពីរដែលបានបកស្រាយអូចេះបងប្អូនត្រូវសម្គាល់ត្រូវយល់ចឹងថ្ងៃនេះពុកម៉ែបងប្អូននឹងយល់ជាមួយខ្ញុំហើយឥឡូវនេះមានបាបទៀតហើយហើយផែនដីកំពុងតែវិលទៅរោបាបវិញហើយរាល់ថ្ងៃនេះម្នាក់ៗកាក់ដឹកនាំមួយមួយចង់ទៅក្រោមការគ្រប់គ្រងរបស់បាបវិញហើយបាបនឹងក្តោបក្តាប់អំណាចនឹងឡើងវិញដូច្នេះពុកម៉ែបងប្អូននេះហើយគឺស្នែងតូចដែលកំពុងតែធ្វើការឥឡូវយើងមើលបន្តក្នុងព្រះគម្ពីរដានីយ៉ែលវិញជំពូក7ខ9ដានីយ៉ែលជំពូក7ខ9តើមានអ្វីកើតឡើងដានីយ៉ែលជំពូក7ខ9ដល់ខ10បាទខ10ខ្ញុំក៏គន់មើលទាល់តែមានគេយកបល្ល័ង្កមកតាំងហើយព្រះដ៏មានប្រជញ្ញពីចាស់បុរាណទ្រង់គង់លើព្រះពោះទ្រង់សរដូចហេមៈហើយប្រកេះនៅព្រះសេរទ្រង់ក៏សរដូចរោមជៀមយ៉ាងស្អាតឯបល្ល័ង្កទ្រង់នោះសុទ្ធតែជាអណ្ដាតភ្លើងហើយកងនៃបល្ល័ង្កនោះគឺជាភ្លើងឆេះដែរមានដូចជាភ្លើងហូរចេញពីចម្ពោះទ្រង់មកមានទាំងពួនដែលគោរពដល់ទ្រង់ហើយទាំងម៉ឺនទាំងសែនក៏ឈរនៅចម្ពោះទ្រង់នោះការវិនិច្ឆ័យបានរៀបចំជាស្រេចឯបញ្ជីទាំងប្រមាណបានបើកឡើងហើយពួកបងប្អូននេះគឺជាអ្វីដែលបានពិពណ៌នាចុងក្រោយថាព្រះនឹងជំនុំជម្រះនៅថ្ងៃចុងក្រោយសត្វសាហាវនោះទាំងអស់នឹងត្រូវកំទេចហើយព្រះនឹងយាងមកហើយនឹងព្រះជំនុំជម្រះដូចជាក្នុងទិដ្ឋភាពនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ដុំថ្មដែលគ្មានដៃមនុស្សដាប់មកប៉ះត្រង់រូបនោះហើយរូបរលាយគឺតំណាងឲ្យនគររបស់ព្រះទីនេះគឺបានបញ្ជាក់ដូចគ្នាក្នុងជំពូក7ថាការផ្លាស់ប្ដូរអំណាចពីមួយទៅមួយការក្បត់គ្នាការសម្លាប់គ្នានៃនគរនីមួយៗនោះក៏ត្រូវបានបញ្ចប់នៅថ្ងៃចុងក្រោយនៅពេលដែលព្រះយេស៊ូវគ្រីស្ទយាងមកព្រះអង្គនឹងជំនុំជម្រះគ្មានអ្នកណាដណ្ដើមរាជពីព្រះអង្គបានទេព្រះអង្គនឹងគ្រងរាជលើពួកបរិសុទ្ធទាំងអស់ព្រះនឹងធ្វើជាព្រះរបស់គេចំពោះអស់អ្នកដែលកោតខ្លាចដល់ទ្រង់អស់កាលជានិច្ចនេះគឺជាអ្វីដែលអត្ថន័យនៃព្រះគម្ពីរដានីយ៉ែលជំពូក7បានបង្រៀនដល់យើងពុកម៉ែបងប្អូនសរុបឡើងវិញសបិននិមិត្តរបស់ដានីយ៉ែលដូចជាសបិននិមិត្តរបស់គ្នេប៊ូគ្នេសានៅក្នុងជំពូក2ផងដែរសបិននិមិត្តទី1ឃើញសត្វសាហាវដែលជាសត្វសឹងមានស្លាប2តំណាងឲ្យចក្រភពបាប៊ីឡូនសបិននិមិត្តទី2សត្វទី2គឺជាសត្វខ្លាឃ្មុំដែលឈោចំខែងពំឆ្អឹងចំនី3តំណាងឲ្យចក្រភពមេឌូពើស៊ីឬពែសត្វទី3ដែលសត្វខ្លារខិនដែលមានក្បាល4និងស្នែង4តំណាងឲ្យចក្រភពក្រិចសត្វទី4ដែលគួស្បើមគួស្ញែងខ្លាចដែលមានធ្មេញដែកធំធំដែលវាមានស្នែង10នោះគឺតំណាងឲ្យចក្រភពរ៉ូមហើយស្នែងទាំង10តំណាងឲ្យនគរ10ដែលបានកើតឡើងចេញអំពីចក្រភពរ៉ូមហើយស្នែងតូចមួយម្ដងឡើងដកស្នែង3ចេញមានន័យថានគរ10ត្រូវបានបំផ្លាញអស់3នៅសល់តែនគរ7ហើយមានស្នែងតូចមួយអញ្ចឹងវា8នគរហើយស្នែងតូចនោះគឺតំណាងឲ្យចក្រព្រះវិហារកាតូលិកនោះឯងដែលបានធ្វើទុកបៀតបៀនពួកបរិសុទ្ធរវាង3ឆ្នាំកន្លះស្មើ1260ថ្ងៃស្មើនឹង1260ឆ្នាំនោះឯងដែលចាប់ផ្ដើមនៅឆ្នាំ538ហើយបញ្ចប់នៅក្នុងឆ្នាំ1798នេះគឺជាអ្វីដែលយើងអស់គ្នានឹងយល់ជាមួយគ្នានៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក7អរគុណដល់ព្រះអង្គដែលពុកម៉ែបងប្អូនបានចំណាយពេលនៅក្នុងការសិក្សាបទទំនាយព្រះគម្ពីរដានីយ៉ែលជាមួយខ្ញុំក្នុងសប្ដាហ៍ក្រោយពុកម៉ែបងប្អូននឹងស្វែងយល់ជាមួយគ្នានៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក8ទាំងអស់គ្នាដូច្នេះ
តើព្រះគម្ពីរដានីយ៉ែលជំពូក8នឹងបង្រៀនយើងអ្វីខ្លះយើងនឹងជួបគ្នានៅក្នុងសប្តាហ៍ក្រោយនៅវេលាថ្ងៃព្រហស្បតិ៍វេលាម៉ោង8យប់តទៅយើងនឹងជួបគ្នាហើយសិក្សាជាមួយគ្នានៅព្រះគម្ពីរដានីយ៉ែលជំពូក8ទាំងអស់គ្នាហើយសូមសំណួរពួកបងប្អូនសូមអាននៅក្នុងជំពូក8មុនខ្ញុំមកហើយនៅពេលនឹងសិក្សាជាមួយគ្នានោះនឹងយល់សូមអរគុណដល់ព្រះអង្គដែលចំពោះការចំណាយពេលរបស់ពួកម៉ែបងប្អូនដូច្នេះមុនបញ្ចប់សូមពួកម៉ែបងប្អូនបានសូមចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអបអរម្ចាស់ដែលគង់នៅកោឋានសួគ៌របស់ពួកបំផុតអើយគុណសូមអរប្រគុណព្រះអង្គចំពោះពេលវេលាដែលប្រមាណផ្ដល់សម្រាប់កូនទាំងគ្នាបានជួបមកដើម្បីរៀនព្រះបន្ទូលព្រះអង្គនៅក្នុងវេលាថ្ងៃនេះគុណសូមអរប្រគុណដល់ទ្រង់ដែលទ្រង់បានផ្ដល់ចម្លើយដល់កូនឲ្យកូនបានយល់នៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក5:2ដែលធ្វើឲ្យកូនទាំងគ្នាបានដឹងអំពីអាកំបាំងនៃព្រះបន្ទូលព្រះអង្គសូមព្រះអង្គគង់នៅជាមួយពុកម៉ែបងប្អូនដែលបានស្ដាប់ព្រះបន្ទូលសូមព្រះអង្គជួយប្រទានពរដល់ពួកគាត់ទាំងគ្នាបានយល់អំពីព្រះបន្ទូលជាពិសេសសូមព្រះអង្គជួយការពារគ្រប់ទាំងការបង្រៀនមិនត្រឹមត្រូវនិងការបង្រៀនដែលជាសេចក្តីមិនពិតផងដែរគុណសូមអរប្រគុណទ្រង់ហើយសូមព្រះអង្គជួយថែរក្សាការទទួលទានដំណេករបស់ពុកម៉ែបងប្អូននៅវេលាយប់នេះសូមឲ្យពួកគាត់បានលក់ស្កប់ស្កល់ផងដែរគុណអរប្រគុណទ្រង់គុណសន្និដ្ឋានគុណវិការរបស់គុណក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន